ខ្លួនប្រានរបស់មនុស្សយើងខាងឆ្វេងនិងខាងស្ដាំមិនស្មើគ្នាទេមានម្ខាងខ្លាំងជាងម្ខាងទំនងជាងម្ខាងសរីរាង្គតាំងពីលើចុះក្រោមភ្នែកត្រចៀកដៃជើងស្ដាំនិងឆ្វេងមានកម្លាំងនិងភាពប្រសពមិនដូចគ្នាទេយើងមានដៃឬក៏ជើងម្ខាងណាពូកែនិងខ្លាំងជាងម្ខាងទៀតចំណែកឯភ្នែកនិងត្រចៀកក៏ដូចគ្នាមានម្ខាងមើលមុតមើលស្រួលនិងលឺជាងម្ខាងទៀតជាងនេះទៅទៀតបើយើងប្រឹងនៅខាងណាខ្លាំងខាងនោះនឹងកាន់តែរឹងមាំនិងកាន់តែពូកែក៏ប៉ុន្តែគេត្រូវរងចាំយូរទម្រាំដឹងថាផ្នែកខាងណានៃសរីរាង្គកាយរបស់យើងខ្លាំងជាងខាងណាតាំងពីកើតមកភ្លាមរហូតដល់អាយុ6ទៅ7ខែទារកអាចប្រើដៃជើងឆ្វេងឬស្ដាំចាប់យកវត្ថុអ្វីមួយដោយគ្មានឆ្គងឡើយនៅក្នុងវ័យលូតលាស់នេះក្មេងប្តូរផ្លាស់ច្រើនណាស់តាមធម្មតាគេអាចកំណត់បានថាសរីរាង្គកាយខាងណាខ្លាំងជាងខាងណាឬក៏ដឹងជាប្រកាសថាក្មេងម្នាក់នេះឬក៏កូនម្នាក់នោះប្រើដៃស្ដាំឬក៏ប្រើដៃឆ្វេងជាចម្បងគឺនៅពេលណាដែលក្មេងមានអាយុ6ទៅ7ឆ្នាំជំរើសប្រើដៃស្ដាំឬក៏ដៃឆ្វេងអាចចាប់ផ្ដើមបញ្ជាក់នៅពេលក្មេងចាប់មានសមត្ថភាពភាសាពេញលេញពលគឺចាប់ពីអាយុ4ទៅ5ឆ្នាំការសម្រេចប្រើដៃខាងណាជាងខាងណាគឺអាស្រ័យទៅលើការលូតលាស់របស់ខួរក្បាលឬអាចនិយាយបញ្ច្រាស់មកវិញថានៅពេលណាគេឃើញក្មេងសម្រេចប្រើដៃខាងណាហើយនោះគេនឹងអាចយល់អំពីដំណើរការនិងការរៀបចំវិវត្តរបស់ខួរក្បាលមនុស្សមាន2ផ្នែកមួយចំហៀងនៅខាងស្ដាំមួយចំហៀងនៅខាងឆ្វេងខួរក្បាលគឺជាម៉ាស៊ីនបញ្ជាសរីរាង្គខួរក្បាលខាងស្ដាំបញ្ជាសរីរាង្គកាយខាងឆ្វេងឯខួរខាងឆ្វេងបញ្ជាសរីរាង្គកាយខាងស្ដាំខួរក្បាលទាំងពីរចំហៀងនេះមានម្ខាងមានព្រៀបជាងម្ខាងបើខួរក្បាលខាងណាមានព្រៀបជាងគឺសរីរាង្គនៅផ្នែកម្ខាងទៀតជាអ្នកមានសកម្មភាពខ្លាំងឧទាហរណ៍អ្នកប្រើដៃឆ្វេងមកពីខួរក្បាលខាងស្ដាំរបស់គាត់មានព្រៀបជាងខួរក្បាលខាងឆ្វេងឯអ្នកប្រើដៃស្ដាំគឺមកពីខួរក្បាលផ្នែកខាងឆ្វេងមានព្រៀបជាងខួរក្បាលចែកចេញជាពីរផ្នែកដឹកនាំបញ្ជាសរីរាង្គកាយមិនដូចគ្នានិងបញ្ជាខ្វែងខាងគ្នាយ៉ាងដូចនេះគឺដើម្បីកុំឲ្យមានការប្រកួតប្រជែងគ្នាជាទូទៅខួរក្បាលខាងឆ្វេងជាអ្នកត្រួតត្រាបញ្ជាផ្នែកភាសាហើយគឺខួរក្បាលផ្នែកខាងឆ្វេងដដែលនេះជាអ្នកគ្រប់គ្រងចលនាហេតុដូច្នេះហើយបានជាមនុស្សភាគច្រើននៅលើភពផែនដីភាគច្រើនជាអ្នកប្រើដៃស្ដាំដល់ទៅ 90% និងមានតែប្រមាណ 10% ប៉ុណ្ណោះជាអ្នកប្រើដៃឆ្វេងក៏ប៉ុន្តែតួលេខនេះមិនជាប្រកាសប៉ុន្មានឡើយពីព្រោះគេគិតរាប់តែអ្នកដែលប្រើដៃឆ្វេងសុទ្ធឬក៏ស្ដាំសុទ្ធតែប៉ុណ្ណោះអ្នកដែលប្រើឆ្វេងសុទ្ធមិនមែនគ្រាន់តែធ្វើការកាន់វត្ថុឬក៏សរសេរដោយដៃឆ្វេងដែលគេអាចសម្គាល់ឃើញបានដោយងាយនោះទេតែគ្រប់សរីរាង្គផ្សេងទៀតពីលើដល់ក្រោមរាប់តាំងពីភ្នែកត្រចៀកជើងផ្នែកខាងឆ្វេងសុទ្ធតែខ្លាំងនិងទំនងជាងខាងស្ដាំទាំងអស់ចំណែកឯអ្នកប្រើស្ដាំសុទ្ធគឺសំដៅទៅលើអ្នកដែលប្រើដៃស្ដាំនិងជើងត្រចៀកផ្នែកខាងស្ដាំក៏ខ្លាំងព្រមគ្នាទាំងអស់នេះគឺជាករណីប្រើស្ដាំសុទ្ធឬក៏ឆ្វេងសុទ្ធនៅមានករណីអ្នកប្រើឆ្វេងមិនសុទ្ធឬក៏ស្ដាំមិនសុទ្ធច្រើនប្រភេទទៀតឆ្វេងមិនសុទ្ធគឺសរសេរប្រើធ្វើការដៃឆ្វេងមែនក៏ប៉ុន្តែភ្នែកស្ដាំឬក៏ជើងស្ដាំឬក៏ត្រចៀកស្ដាំខ្លាំងរឹងមាំជាងឬក៏បញ្ច្រាស់មកវិញអ្នកប្រើដៃស្ដាំតែពូកែភ្នែកឆ្វេងឬក៏ត្រចៀកឆ្វេងពោលគឺអាចជាបង្គំដែលមានគ្រប់ទម្រង់គ្រប់បែបទាំងអស់ហើយករណីចុងក្រោយមួយទៀតគឺអ្នកដែលប្រើឆ្វេងក៏បានស្ដាំក៏បានមនុស្សក្នុងចម្ពោះនេះមានប្រមាណពី2ទៅ3% នៃប្រជាជនសរុបទាំងនេះគឺដោយមិនរាប់អំពីប្រជាជនដែលប្រើដៃស្ដាំដោយបង្ខំតែកំណើតជាអ្នកប្រើដៃឆ្វេងផងហេតុអ្វីបានជាមានអ្នកប្រើឆ្វេងនិងអ្នកប្រើស្ដាំសូមស្ដាប់ប្រសាសន៍របស់លោកវិជ្ជបណ្ឌិតឯកទេសចិត្តសាស្ត្រកុមារ Stéphane Clerget Alors, beaucoup d'hypothèses génétiques, le fait d'avoir មានសមត្ថកម្មជាច្រើនបញ្ជាក់អំពីជំរឿសប្រើឆ្វេងឬស្ដាំថាមានតាក់ទងទៅនឹងបញ្ហា gen ការប្រើឆ្វេងមិនមែនជាបញ្ហាទំនាស់ពូជទេប៉ុន្តែ gen ប្រើឆ្វេងអាចឆ្លងទៅដល់កូនចៅពី3ជំនាន់ក្រោយការសិក្សាជាច្រើនបានបង្ហាញថាប្រសិនបើឪពុកម្ដាយជាអ្នកប្រើឆ្វេងទាំងពីរនោះលទ្ធភាពមានកូនប្រើឆ្វេងដែរនៅក្នុងកម្រិតខ្ពស់ដល់ទៅ 46% លទ្ធភាពមានកូនប្រើឆ្វេងនឹងធ្លាក់មកចុះត្រឹម 17% បើម្ដាយឬឪពុកតែម្នាក់ប្រើឆ្វេង
តែបើទាំងឪពុកទាំងម្ដាយមិនមែនជាអ្នកប្រើឆ្វេងសោះលទ្ធភាពមានកូនកើតមកជាអ្នកប្រើឆ្វេងមានត្រឹមតែ 2% ប៉ុណ្ណោះទេការប្រើឆ្វេងអាចឆ្លងជំនាន់គ្រួសារប្រើឆ្វេងមិនប្រកាសថាមានកូនជាអ្នកប្រើឆ្វេងនោះទេតែអាចទៅជាចៅឬក៏ចៅទួតសមត្ថកម្មមួយទៀតគឺតាក់ទងទៅនឹងជំហររបស់ទារកកាលពីនៅក្នុងផ្ទៃម្ដាយហើយចុងក្រោយគឺបរិយាកាសនៅជុំវិញខ្លួន et quid de l'influence de l'environnement ចុះតើជាការពិតដែរឬទេដែលអ្នកប្រើដៃឆ្វេងមានប្រាជ្ញានិងពូកែជាងអ្នកដែលប្រើដៃស្ដាំនោះចា៎ Il y a eu des tas d'études sur les gauchers, des études qui ont dit qu'ils étaient plus intelligents, d'autres qui ont dit qu'ils étaient មានការ aussi សិក្សាច្រើនណាស់ជុំវិញចំណោទនេះខ្លះថាពូកែជាងបន្ទាប់មកខ្លះថាអន់ជាងនិងខ្លះថាដូចគ្នាដោយពិតទៅសម្រាប់ពេលបច្ចុប្បន្ននេះគេសម្គាល់ឃើញថាអ្នកប្រើឆ្វេងមានលទ្ធភាពឆ្លាតវៃជាងនៅក្នុងវិស័យ2ដែលគ្មានមុខវិជ្ជាបង្រៀននៅក្នុងសាលាតែសំខាន់ដែរនៅក្នុងជីវិតទី1គឺបញ្ញាផ្នែកសិល្បៈកាយវិការធ្វើដោយដៃរាំធ្វើកាយវិការលេងល្បែងកីឡាដោយប្រើដៃលេងល្បែងត្រេះជាដើមនិងបញ្ញាផ្នែកតាក់ទងទៅនឹងទីកន្លែងនិងចម្ងាយពូកែខាងមើលរូបខាងធរណីមាត្រប្លង់និង graphic ជាដើមដោយសារតែខួរក្បាលខាងស្ដាំមានតួនាទីចាត់ចែងបែបសិល្បៈនិងចលនានិងជាអ្នកបញ្ជាដៃឆ្វេងគេសង្កេតឃើញថាអ្នកប្រើដៃឆ្វេងច្រើនពូកែខ្លាំងនៅក្នុងវិស័យកីឡាតទល់គ្នាដូចជាប្រដាល់វាយសីវាយប៉េងប៉ុងចាក់ដាវជាដើមអ្នកប្រើដៃឆ្វេងច្រើនតែមានប្រតិកម្មរហ័សភ្នែកវៃរវាសល្បឿនខុសគ្នាតែមួយជំរាកវិនាទីទេប៉ុន្តែគ្រប់គ្រាន់នឹងនាំឲ្យអ្នកប្រើឆ្វេងឲ្យពូកែជាងអ្នកប្រើស្ដាំ d'œil droit qui ferait que il serait du coup plus rapide d'un millième de seconde តាំងពីសម័យកាលដ៏យូរលង់មកក្នុងប្រវត្តិវប្បធម៌គ្រឹះដៃឆ្វេងត្រូវបានគេចាត់ទុកថាជាដៃអាក្រក់ជាដៃបិសាចមានប្រយោជន៍តែសម្រាប់ពេលទៅបង្គន់ចំណែកដៃស្ដាំវិញជាដៃល្អដៃសម្រាប់ធ្វើការងារថ្លៃថ្នូរដូចជាសរសេរនិងកាន់អាហារបរិភោគដូច្នេះជនដែលប្រើដៃឆ្វេងជាសំខាន់ត្រូវរស់ប្រឈមនឹងភាពតូចចិត្តយ៉ាងខ្លាំងនិងត្រូវរងការបង្ខិតបង្ខំឬក៏បង្ខំចិត្តខ្លួនឯងឲ្យប្រើដៃស្ដាំគេត្រូវរងចាំដល់ពាក់កណ្ដាលសតវត្សទី20ទើបឃើញមានការអនុញ្ញាតឲ្យប្រើដៃឆ្វេងនិងមានការទទួលស្គាល់ពីសង្គមត្រឹមត្រូវវិទ្យាសាស្ត្រក៏បានចាប់ផ្ដើមយល់កាន់តែច្បាស់អំពីបាតុភូតនៃការប្រើដៃស្ដាំនិងដៃឆ្វេងនេះ